អតីតភរិយាលោកយឹមតាស្រង់ដាក់ប្រមាណម៉ាត់ឆ្លើយតបទៅអ្នកទី3ស្ដាប់ហើយចាត់បាយ7យប់7ថ្ងៃព្រឹទ្ធិចារ្យប្រកាសជាបានស្គាល់ហើយពីវត្តមានរបស់លោកយឹមតាស្រង់ដែលជានាយកចាត់ការទូទៅរបស់ផលិតកម្មកាឡាក់ស៊ីនវត្រាដែលលោកគឺជាអ្នកនិពន្ធដ៏ល្បីឈ្មោះមួយរូបនិងមានឈ្មោះបោះសម្លេងកាន់តែខ្លាំងឡើងពីមួយថ្ងៃទៅមួយថ្ងៃបន្ទាប់ពីរូបលោកបាន ចូលទៅក្នុងផលិតកម្មកាឡាក់ស៊ីនវត្រានិងចេញបទចម្រៀងជាបន្តបន្ទាប់ផងដែរជាក់ស្ដែងកាលពីពេលថ្មីៗនេះមានគណៈនៃ TikTok មួយដែលមានឈ្មោះថាអូនសុគន្ធបានចេញធ្វើការឆ្លើយតបទៅកាន់អ្នកដែលចូលខមមិនថាអត់ចេះខ្មាស់គេឃើញប្តីល្បីចង់ត្រូវគ្នាវិញភ្លាមនោះម្ចាស់ម្ដាយសង្គមបាននិយាយឆ្លើយតបទៅវិញថាខមមិននេះខ្ញុំសូមឲ្យហ្វ្រេនដែលកំពុងតែមើលនឹងឆ្លើយទៅខមមិនមួយនឹងតើខ្ញុំ គូត្រូវគ្នាវិញឬមិនត្រូវខ្ញុំធ្លាប់ជាប្តីប្រពន្ធនិងមានកូនបួននាក់ទៅហើយអញ្ចឹងអ្នកទាំងអស់គ្នាជួយឆ្លើយសំណួរខ្ញុំមួយតែខ្ញុំសូមតបទៅខមមិនមួយនេះថាខ្ញុំអត់ខ្មាស់គេទេដោយសារខ្ញុំមានពួកគាត់បួននាក់នេះហើយយល់ទេអញ្ចឹងខ្ញុំត្រូវគ្នាវិញខ្ញុំបែកគ្នាវិញខ្ញុំអត់ខ្មាស់អ្នកណាទេអ្នកដែលខ្មាស់ខ្ញុំអ្នកដែលចូលមកធ្វើជាជនទី3អង្គុយពិបាកចិត្តភ័យខ្លាំងមែន ភ័យខ្លាចខ្ញុំត្រូវគ្នាវិញអាត្មានិយមម៉េះក្តីសុខខ្លួនឯងភ័យខ្លាចគេត្រូវគ្នាវិញខ្លួនឯងនឹងវារើកន្លែងឈើអត់ឃើញមែនកុំពិបាកចិត្តខ្ញុំត្រូវគ្នាវិញឬមិនត្រូវគ្នាវិញមិនមែនថត់នៅលើអ្នកឯងទេថត់លើខ្ញុំទោះខ្ញុំអត់ត្រូវគ្នាវិញតែអ្នកឯងរឹកលែងដាក់អត់មានដែរក្នុងបេះដូងអតីតគ្រួសារខ្ញុំមានពួកគាត់4នាក់រួចទៅហើយអ្នកឯងអត់មានក្នុងចំណែកនឹងទេ ជាមួយគ្នានោះដែរក៏មានបងប្អូនជាច្រើនចង់ឲ្យអ្នកទាំងពីរត្រូវរើគ្នាវិញភ្ជាប់ជាមួយគ្នានោះដែរម្ចាស់គណៈនៃ Facebook ខាងលើក៏បានបង្ហោះរូបភាពអ្នកនាងជាមួយនឹងលោកយឹមតាស្រង់យ៉ាងច្បាស់ច្បាស់កាលពីបន្តដៃគ្នានៅក្នុងរូបភាពបញ្ជាក់ពីភាពផ្អែមល្ហែមជាមួយគ្នាយ៉ាងខ្លាំងបាទប្រិមត្តជាទីគោរពរាប់អានបាទនេះគឺជារឿងរ៉ាវទាក់ទងទៅនឹងអតីតភរិយាលោកយឹមតាស្រង់បានឆ្លើយប្រមាណម៉ាត់ទៅកាន់អ្នកដែលបានចូលទៅខមមិនថា ឃើញប្តីល្បីចង់ត្រូវគ្នាវិញបន្តែជាការឆ្លើយតបភរិយារបស់គាត់ថាត្រូវឬមិនត្រូវនោះគឺជារឿងគ្រួសាររបស់គាត់ចង្គៀងផ្ទះណាភ្លឺផ្ទះណានោះហើយអ្នកដែលពិបាកចិត្តនោះគឺអ្នកទី3ទេដែលត្រូវអង្គុយព្រួយបារម្ភខ្លាចប្តីប្រពន្ធគេត្រូវរើគ្នាវិញបាទ បាទហើយតើតើទៅនឹងអត្ថបទព័ត៌មានខ្លីនេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា